អូអេសឌីវើកម្ពុជាឯកទេសជាបាសុភាពសុភមនុស្សដល់មកភាពលោកលោកស្រីប្រិមិត្តកន្លងមកនេះគឺតាមរយៈអង្គការចែកការដែលជាទីភ្នាក់ងារអភិវឌ្ឍរបស់ជប៉ុនគឺបានជួយប្រទេសកម្ពុជាជាហោហែកន្លងមកហើយដោយនៅពេលថ្មីៗនេះគឺថាចែកការបានផ្ដល់នៅហេរញ្ញប្រទានឥតសំណងចំនួន 20%ប្រពន្ធមនីរដ្ឋដែលជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងលោកយូអ៊ីឈីហ្សូកាណូប្រធានតំណាងចៃការប្រចាំនៅកម្ពុជាគឺនៅព្រឹកនេះតែម្ដងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្រទានឥតសំណងសម្រាប់គម្រោងអភិវឌ្ឍប្រព័ន្ធលូទឹកកខ្វក់នៅរាជធានីដែលមានទឹកប្រាក់ចំនួនប្រមាណជា7.0.20 ម៉ាលេតអាមេរិកតែម្ដងបាទគម្រោងអភិវឌ្ឍប្រព័ន្ធលូទឹកកខ្វក់នៅក្នុងរាជធានីភ្នំពេញនេះគឺមានទិសដៅចម្រោះទឹកកខ្វក់មុនពេលបង្ហូរចូលទៅទន្លេតាមរយៈការសាងសង់នៅរោងចក្រប្រព្រឹត្តកម្មទឹកកខ្វក់មួយនៅឯបឹងជើងឯកក្នុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញនិងបំពង់បង្ហូរទឹកកខ្វក់ដែលមានប្រវែង ប្រមាណជា 2000 ម៉ែត្រតបភ្ជាប់ពីស្ថានីយ៍បូមបឹងត្របែករោងចក្រប្រព្រឹត្តកម្មនេះនឹងមានសមត្ថភាពចម្រោះទឹកកខ្វក់បានប្រមាណជា 5000 ម៉ែត្រគូបក្នុងមួយថ្ងៃហើយការសាងសង់នឹងចាប់ផ្ដើមនៅចុងឆ្នាំ 2020 ដែលមានរយៈពេលប្រមាណជា 32 ខែបន្ថែមលើការសាងសង់គម្រោងក៏នឹងផ្ដល់ជំនួយបច្ចេកទេសសម្រាប់ពង្រឹងសមត្ថភាពមន្ត្រីក្នុងការគ្រប់គ្រងរោងចក្រប្រព្រឹត្តកម្មដំណើរការនិងហិរញ្ញវត្ថុផងដែរ គម្រោងអភិវឌ្ឍប្រព័ន្ធបង្ហូរទឹកកខ្វក់នៅក្នុងក្រុងភ្នំពេញនេះគឺជាចំនួនបន្ថែមទៅលើគម្រោងការពារទឹកជំនន់និងការលម្អប្រព័ន្ធប្រឡាយលូក្នុងរាជធានីភ្នំពេញមានទី1ទី2ទី3និងទី4ដែលត្រូវបានសាងសង់ដោយហិរញ្ញប្រទានឥតសំណងរបស់ប្រទេសជប៉ុនផងដែរគម្រោងនេះនឹងរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងរបស់សាលារាជធានីភ្នំពេញក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាដែលឆ្លើយតបយ៉ាងជាក់លាក់ ទៅនៅសេចក្តីត្រូវការជាអធិភាពក្នុងវិស័យប្រព័ន្ធចម្រោះទឹកកខ្វក់ដែលនាំមកនៅការការពារនៅលើកម្ពស់គុណភាពទឹកនិងអនាម័យបរិស្ថានស្របទៅនឹងមុំទី1នៃចក្រកោណទី4ដូចមានចែងក្នុងឯកសារយុទ្ធសាស្ត្រដំណាក់ការទី4របស់រាជរដ្ឋាភិបាលកម្ពុជាកិច្ចព្រមព្រៀងហិរញ្ញប្រទានឥតសំណងដែលត្រូវបានចុះហត្ថលេខានេះគឺជាឯកសារគតិយុត្តមួយទៀតបន្ទាប់ពីលិខិតប្តូរសារ ដែលទើបតែបានចុះហត្ថលេខាកាលពីថ្ងៃទី3ខែតុលាកន្លងទៅរវាងក្រសួនការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានិងស្ថានទូតជប៉ុនប្រចាំនៅកម្ពុជាដែលអាចនាំឲ្យឈានទៅដល់ការអនុវត្តនីតិវិធីបន្តបន្ទាប់សម្រាប់ការអនុវត្តគម្រោងជាក់ស្ដែងជារួមហិរញ្ញប្រទានកិច្ចសហប្រតិបត្តិការអភិវឌ្ឍផ្លូវការដែលហៅថា Japanese ODA ពីប្រទេសជប៉ុននិងប្រជាជនជប៉ុនគឺថា ជាអ្នកបងពុនជប៉ុនតែម្ដងបាទដែលចាប់ផ្ដើមពីដំណើរការកសាងនូវសន្តិភាពនិងពង្រឹងរួមជាតិនៅកម្ពុជារហូតដល់បច្ចុប្បន្ននេះជប៉ុនតាមរយៈជំនួយគឺប្រមាណជា 5,000,000 ដុល្លារអាមេរិកដែលក្នុងនោះគឺហិរញ្ញប្រទានឥតសំណងប្រមាណជា 3,500,000 ដុល្លារអាមេរិកឯណោះបាទនេះគឺជាការរួមចំណែករ រដ្ឋាភិបាលជប៉ុនក៏ដូចជាប្រជាពលរដ្ឋជប៉ុនដែលតែងតែមានសមានចិត្តល្អស្មោះស្ម័គ្របាទជួយយកចិត្តទុកដាក់បាទដល់កម្ពុជាតាមរយៈការផ្ដល់មិនត្រឹមតែជំនួយទៅលើការអភិវឌ្ឍប៉ុណ្ណោះទេសូម្បីតែជំនួយមនុស្សធម៌សកម្មភាពមនុស្សធម៌ជាច្រើនដែលរដ្ឋាភិបាលនិងប្រជាជនជប៉ុនបានផ្ដល់ជូនទៅដល់កម្ពុជាកន្លងមកបាទលោកកតុំឃើញថា 500 លានសរុបប្រមាណឆ្នាំនឹងយ៉ាងម៉េចដែរលោកកតុងបាទសរុបតាមរយៈថាហិរញ្ញប្រទានកិច្ចសហប្រតិបត្តិការរបស់ជប៉ុនបាទជាការអភិវឌ្ឍផ្លូវការនោះហៅថា Japanese ODA បាទមិនមានការបញ្ជាក់ទេប៉ុន្តែតាំងពីមានកិច្ចសហប្រតិបត្តិការហិរញ្ញប្រទាននឹងគឺសរុបចំនួន 5,000,000 ដុល្លារហើយ បាទដែលក្នុងនោះគឺថាហិរញ្ញប្រទានឥតសំណងប្រមាណជា 3,500,000 ដុល្លារណោះបាទអញ្ចឹងតែ1,500,000ទេដែលថាជាជំនួយនឹងមានការទូទាត់ទូទាត់1,000ជាងទៀតណាវ៉ាវបាទអ្វីដែលអបអរសាទរគឺសូមឲ្យថវិកាបានចូលជាតិថវិកាបានអភិវឌ្ឍជាតិឲ្យឃើញ
miên tụm lạp hiệp mình chăng đấy bà xôm ọp ọp xa tốt đó bọn phôn chụp bọn dương có đôi chì bọn phôn khả mại dương xoa cung chì nick hay xôm thay để xa tiếng ọc đi đôi chì lưu bà xôm cầm áo cháu xôm ram cầm áo pra thong plastic vì bác bò đó cả cọ xe có đôi chì xe lưu thôi ơi viết bị bạc tại một đó bọn ta ở với đài cu cọt dùm có xôm áo môn trầy nẹ đại thư nẹ đại trích lưu nẹ đại thư plơ bà xong phải giật phải dây mẹn tên bà công áo chết thật chiếc chi ăn thật cột áo lùi màu ọt minh dùm non chết thật trái vi tập bi hình chẳng tư.